អត់មានអ្នកណាខ្វល់ពីការឈឺចាប់ឬការលំបាករបស់យើងទេគេចាំមើលតែលទ្ធផលប៉ុណ្ណោះនៅពេលដែលយើងមានការឈឺចាប់យើងត្រូវខំប្រឹងប្រែងខំទៅកុំលូរពងកុំត្អូញត្អែកុំធ្ងោកុំបង្ហាញគេអត់មានអ្នកណាចង់ដឹងចង់ឮចង់ឃើញទេទុយទៅវិញគេមានតែធុញថែមហើយកើតមានគំនិតអវិជ្ជមានចំពោះយើងទៀតផងអ្វីដែលគេចង់ឃើញគឺលទ្ធផលរបស់យើងហើយគេមិនមែនចង់ឃើញថាយើងល្អក្នុងន័យថាគេអបអរសាទរទេប៉ុន្តែគេចង់មើលលទ្ធផលរបស់យើងថាតើយើងវាមានកំណើតឬក៏អត់ដូច្នេះយើងខំទៅចាំពេលលទ្ធផលកើតឡើងចាំយើងបង្ហាញគេការឈឺចុកចាប់ការឈឺផ្សាវាអត់មានបានផលប្រយោជន៍អីទេណាដូច្នេះហើយការឈឺចាប់ទាំងអស់នោះវេចខ្ចប់វាជាធម៌ពលដើម្បីជំរុញលើកទឹកចិត្តខ្លួនឯងនឹកឃើញដើម្បីឲ្យភ្ញាក់រលឹកដល់សតិខ្លួនឯងឲ្យមានការឈឺចាប់ហើយក្រោកតែចង់ចាំជានិច្ចចំពោះការមើងងាយការពេកជីការពង្រីកកន្តើយការមិនយកចិត្តទុកដាក់ការបោះបង់ឬក៏ការដែលគេគិតអវិជ្ជមានចំពោះយើងចាំឲ្យអស់ហើយជំរុញចិត្តខ្លួនឯងឲ្យទៅមុខ